កាន់តែច្បាស់ហើយក្រោយបង្ហោះសារឡើងលះគ្នាជាមួយលោកអុកញ៉ាឌួងឆាយពេលនេះអតីតភរិយាបានបង្ហោះសារមួយទៀតដែលបញ្ជាក់កាន់តែច្បាស់ថានទៀតផងតាមពីពេលថ្មីៗមានការផ្សាយផ្អាយយ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ក្រោយពេលភរិយារបស់អុកញ៉ាឌួងឆាយដែលធ្លាប់តែបង្ហោះរូបភាពអែមល្ហែមជាមួយគ្នាដែលជាប្រកាសជាសាធារណៈដោយលោកជំទាវព្រមព្រៀងឡើងលះជាមួយនឹងលោកអុកញ៉ាទៅវិញដោយឡែកតាមគណៈនៃ នឹងសោកស្ដាយបំផុតដែលទទួលបានលើកដំណឹងមួយនេះព្រោះកន្លងមកគ្រួសារតូចរបស់លោកអុកញ៉ាចិត្តធរឌួងឆាយតែងតែបង្ហាញនូវស្នាមញញឹមភាពអែមល្ហែមសុភមង្គលផ្ដល់ភាពជាគំរូទៅកាត់មហាជនខូបកំណត់ឆ្នាំនេះលោកអុកញ៉ាឌួងឆាយបានបង្ហោះសារមួយឃ្លីថាពេលវេលានឹងបកស្រាយនៅអ្វីៗគ្រប់យ៉ាង នំពេញលោកអុកញ៉ាចិត្តធរឌួងឆាយដែលជាបុគ្គលដ៏ជោគជ័យម្នាក់ក្នុងមុខចំនួននិងជាបុគ្គលម្នាក់ដែលគ្រប់គ្នាគោរពស្រឡាញ់គាំទ្រនៅទង្វើល្អៗរបស់លោកនៅពេលកន្លងមកលោកអុកញ៉ាចិត្តធររូបនេះបានធ្វើរឿងរ៉ាវជាច្រើនដើម្បីជួយដល់សង្គមដោយឡែកការពីប្រមាណខែមុនលោកក៏បានចុះទៅជួយដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀងដែលបណ្ដាលឲ្យជនលិចផ្ទះសម្បែងហើយត្រូវភៀសខ្លួនរកទីទួល
ងគ្រាលំបាកនោះផងដែរនៅថ្ងៃនេះដែរគឺជាថ្ងៃខួបកំណើតរបស់លោកអុកញ៉ាចិត្តថតឌួងឆៃលោកក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថារីករាយថ្ងៃខួបកំណើតរបស់ខ្ញុំពូមីងបងប្អូនមានពាក្យជូនពរខ្ញុំទេបាទសូមអរគុណពូមីងបងប្អូនទាំងអស់គ្នាចំពោះការស្រឡាញ់រាប់អានគ្នានៅពេលកន្លងមក Happy Birthday to me ពេលវេលានឹងបកស្រាយអ្វីៗគ្រប់យ៉ាងភាពអំណត់អត់ធ្មត់គឺល្អបំផុតឌួងឆៃជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានចូលទៅជូនពរគ្រប់គ្រប់គ្នាសូមឲ្យលោកមានសេចក្តីសុខនិងមានសុខភាពល្អតទៅទៀតមិនទៅស្រាបានបានថ្ងៃនេះបងប្អូនស្រីម្នាក់យកលុយទៅជូនបងប្រុសសុវណ្ណចំនួន300ដុល្លារតែគាត់មិនទទួលព្រមទាំងប្រាប់វិញថាដែលលើបណ្ដាញសង្គម Facebook កំពុងតែផ្ទុះការចាប់អារម្មណ៍ជាខ្លាំងទៅលើបុរសម្នាក់ដែលមើលទៅដូចជាមនុស្សមានចិត្តមិនល្អខោមិនខោអាវមិនអាវនិងបានដើរពលាចោគ្រប់ទីកន្លែងគ្មានទីពឹងគ្មានបាយហូបគ្មានទីកន្លែងគេងត្រឹមត្រូវតែពេលបានស្ដាប់ការនិយាយរបស់គាត់មួយម៉ាត់មួយម៉ាត់ពិតជាចាក់ដោតខ្លាំងណាស់ពេលខ្លះបងប្អូនជាច្រើនកំពុងគិតថាគាត់គឺជាបុរសម្នាក់ដែលមានសមត្ថភាពចំណេះដឹងខ្ពស់ថែមទៀតផងព្រោះថារាល់ថ្ងៃពាក្យសម្ដីបុរសរូបនេះបាននិយាយគ្រប់ម៉ាត់គ្រប់ពាក្យប៉ុតជាត្រឹមត្រូវណាស់ជាក់ស្ដែងនៅថ្ងៃនេះដែរម្ចាស់គណនី Facebook មួយឈ្មោះថាវ៉ាន់ថូហៃបាននាំយកនៅថវិកា300ដុល្លារទៅជូនដល់បងប្រុសសុវណ្ណដែលថវិកានេះគឺជាថវិកាសប្បុរសជនចង់ជូនដល់បងប្រុសដើម្បីជាដើមទុនឬក៏ទុកទិញម្ហូបអាហារជាដើមម្ចាស់គណនី Facebook បានទៅជួបគាត់ហើយស្រាប់តែបងប្រុសសុវណ្ណបានប្រាប់ទៅម្ចាស់គណនី Facebook វិញថាលុយទាំងនេះគាត់មិនយកទេសូមយកទៅជួយក្មេងកំព្រាវិញចុះពាក្យសម្ដីនេះប៉ាត់ជាធ្វើឲ្យបងប្អូនជាច្រើនប្រកាសជាបានជ្រាបហើយថាគាត់គឺជាមនុស្សដែលមានទឹកចិត្តល្អម្ចាស់គណនី Facebook ខាងលើបានរៀបរាប់ថាថ្ងៃនេះបាននាំយកថវិកា300ដុល្លារដែលបងប្អូនយើងបរិច្ចាគជូនបងប្អូនប្រុសសុវណ្ណតែគាត់មិនបានទទួលយកទេថែមទាំងប្រាប់ថាយកលុយនឹងទៅជួយដល់ក្មេងកំព្រាវិញចុះទឹកចិត្តគាត់ប្រពៃណាស់អញ្ចឹងបានថាក៏មើលមនុស្សតែសម្បកក្រៅជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនសូមសរសើរទឹកចិត្តរបស់បងប្រុសសុវណ្ណយ៉ាងខ្លាំងហើយក៏មានបងប្អូនខ្លះទៀតខមមិនថាគាត់ជាមនុស្សអស់កម្មកិលេសគាត់បានដើរដល់ផ្លូវស្ងប់ស្ងាត់ល្អណាស់យើងមិនអាចធ្វើដូចគាត់បានទេសេចក្តីសុខពិតប្រាកដមិនមែនស្ថិតនៅលើលុយទេគាត់ជាមនុស្សម្នាក់ដែលមិនមានការលោភលន់និងចង់បានតែមួយរស់ក្រំតាជួបបងប្រុសកៅសុវណ្ណនៅប្រាងប្រាសាទភ្លៀមស្រាប់តែបងប្រុសម្នាក់នេះជួបរឿងភ្ញាក់ផ្អើលគួរឲ្យកត់សម្គាល់
នៅលើបណ្ដាញសង្គមFacebookនៅពេលនេះកំពុងតែផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើបរិភពអ្នកមើលទៅដូចជាមនុស្សដាក់ម្នាក់ដែលមានសតិមិនល្អខោមិនខោអាចមិនអាវបានដើរពលនិចក្រុមទីកន្លែងគ្មានទីពឹងគ្មានអាហារហូបនិងគ្មានកន្លែងគេងត្រឹមត្រូវយ៉ាងណាមិញនេះបើយោងតាមការបង្ហោះរបស់គណៈនៃFacebookមួយដែលមានឈ្មោះថាភិរុនភក្តីបានធ្វើការបង្ហោះបែបនេះថាថ្ងៃនេះខ្ញុំបាទបានជួបហើយបងប្រុសកែវសុវណ្ណ នៅប្រាសាទអង្គរវត្តរួចក៏ហៅគាត់ហូបអាហារថ្ងៃត្រង់មួយពេលបន្ទាប់មកក៏ឈប់កន្លែងហាងកាហ្វេហូបកាហ្វេជាមួយនឹងគាត់និយាយរឿងក្នុងចិត្តតិចតួចផងដែរមុននឹងចាក់ចេញពីគាត់ខ្ញុំបានជូនប្រាក់ដែលបងប្អូនជួយគាត់ទាំងអស់នោះខ្ញុំពិតជាអរគុណខ្លាំងណាស់បងប្រុសកែវសុវណ្ណដែលបានចំណាយពេលវេលានិយាយរឿងក្នុងចិត្តជាមួយដែលមានអត្ថន័យនិងខ្លឹមសារគ្រប់ពាក្យនីមួយៗ ជាចុងក្រោយបងប្អូនសូមជូនពរបងប្រោះជួបតែសំណាងល្អគ្រប់ពេលវេលាសុខសុវត្ថិភាពនិងជួបមនុស្សល្អៗគ្រប់ទីកន្លែង